សេចក្តីជូនដំណឹងសូមទូលថ្វាយនិងជម្រាបដល់សម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាប្រិយមិត្តជាទីស្នេហានៃក្រុមព្រះសូរិយាសូមមេត្តាជ្រាបថានៅពេលឆាប់ឆាប់ខាងមុខនេះក្រុមព្រះសូរិយាយើងខ្ញុំនឹងធ្វើការចេញផ្សាយនៅកម្មវិធីថ្មី2បន្ថែមទៀតដើម្បីបំរើឧត្តមប្រយោជន៍ប្រជាជាតិទាំងមូលនិងរំលឹករឿងរ៉ាវពីអតីតកាលដែលជាបទពិសោធន៍យ៉ាងសំខាន់ដោយក្នុងនោះរួមមាននាទីស្លាបកាមាសនិងនាទីជីវិតក្នុងសមុទ្រទឹកភ្នែកនាទីស្លាបកាមាសនឹងបង្ហាញឡើងវិញនៅមរតកស្នាដៃនិងជីវប្រវត្តិពិតៗរបស់អស់លោកកវីនិពន្ធខ្មែរតាំងពីសម័យអាណានិគមនិយមបារាំងរហូតដល់ឆ្នាំ1975នាទីនេះនឹងបំរើឧត្តមប្រយោជន៍ជាតិយ៉ាងធំធេងពិសេសសម្រាប់បងប្អូនសិស្សនិស្សិតទាំងឡាយដែលកំពុងសិក្សារៀនសូត្រនិងមហាជនដែលចូលចិត្តសៀវភៅប្រឡោមលោកកំណាព្យជាដើមកម្មវិធីស្លាបកាមាសនឹងបង្ហាញជូននៅឯកសារស្រាវជ្រាវជាច្រើនដែលស្រាវជ្រាវដោយក្រុមព្រះសូរិយានៅឯកសារសំខាន់ៗផ្សេងផ្សេងដែលបានកប់បាត់អស់រយៈពេលជាច្រើនឆ្នាំមកហើយក្នុងនោះរួមមានកិច្ចសម្ភាសជាមួយអ្នកនិពន្ធល្បីៗប្រសាសន៍លោកលីធៀមតេងអគ្គលេខាធិការនៃសមាគមអ្នកនិពន្ធខ្មែរស្ដីអំពីជីវប្រវត្តិលោកក្រមងើយមកផ្សាយជូនស្ដាប់ដូចតទៅនេះក្រោយពីយើងបានឃើញពីទៅអ្នកនិពន្ធខ្មែរពីរំងៃមកនឹងបានឃើញនៅក្នុងទស្សនវិស័យកម្ពុជារួមបានយកទៅតបតែជាភាសាបារាំងទៀតយើងក៏ពាក់អារម្មណ៍ខ្លាំងទៅស្នាដៃនេះដូច្នេះសូមលោកបញ្ជាក់បន្តិចតើលោកចាប់អារម្មណ៍យ៉ាងណាដែរដែលនាំលោកអត់ខំប្រើទៀននៅជីវប្រវត្តិអ្នកនិពន្ធខ្មែរក្រមងើយបាទអំពីហេតុណាដែលនាំឲ្យខ្ញុំមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះលោកតាភិរងៃដោយខែខ្ញុំធ្លាប់បានប្រទះឃើញស្នាដៃរបស់លោកដូចជាអស់លោកក៏ធ្លាប់ជាស្ដាប់ហើយអត្ថបទកម្រកម្ររបស់អស់លោកអ្នកនិពន្ធចំនួននោះរួមទាំងឯកសារសំខាន់ផ្សេងផ្សេងទៀតកាអង្គសិង្ហក៏ខ្មែរខំផលិតកំឡាំងកាយចិត្តលើដីស្រែត្រូវសន្ដាយល្ងបានហោហែមិនតែប៉ុណ្ណឹងចិញ្ចឹមសត្វចំណែកយើងខ្ញុំជានិស្សិតយុងវាំងសង្កពិតជួយកំចាត់ចំណែកនាទី
ជីវិតពិតក្នុងសមុទ្រទឹកភ្នែកនិងផ្សាយអំពីរឿងរ៉ាវជីវិតទុក្ខវេទនាការឈឺចាប់ការនិរាសព្រាត់ប្រាសជីវិតដ៏សែនមហាសោកសៅរបស់ប្រជាជនខ្មែរនៅក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃដើម្បីចែករំលែករឿងរ៉ាវផ្ទាល់ខ្លួនទាំងនោះទៅកាន់យុវជនជំនាន់ក្រោយឲ្យបានយល់កាន់តែច្បាស់និងកត់ត្រាចូលក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាគ្មានថ្ងៃភ្លេចឡើយនាទីយើងក៏បើកឱកាសជូនលោកតាលោកយាយលោកអ៊ំលោកពូអ្នកមីងអាចបង្ហាញអំពីទុក្ខវេទនានៃជីវិតផ្ទាល់ខ្លួននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យប៉ុលពតដោយគ្រាន់តែសរសេរជាអត្ថបទមិនលើសពី3ទំព័រដោយមានបញ្ជាក់ឈ្មោះកាលបរិច្ឆេទព្រឹត្តិការណ៍ច្បាស់លាស់រួមទាំងរូបថតហើយផ្ញើមកកាន់ក្រុមព្រះសូរិយាតាមរយៈ page Facebook ផ្លូវការឈ្មោះក្រុមព្រះសូរិយាឬយកមកផ្ញើនៅទីស្នាក់ការក្រុមព្រះសូរិយានាមដុំស្ពានអាកាស7មករាពេទ្យលោកសង្ឃឬអាចតាក់ទងតាមទូរស័ព្ទលេខ070 370791ទូលបង្គំខ្ញុំបាទសូមអរព្រះគុណនិងសូមអរគុណដល់សម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាប្រិយមិត្តជាទីស្នេហានៃក្រុមព្រះសូរិយាដែលបានជួយគាំទ្រតាមដានស្ដាប់នាពេលកន្លងមកទំនីសាសនាបានវិលមកដល់ឃើញមនុស្សអំផុលខ្វាយខ្វល់សាងបាបពួរវេទនីបាក់ខាត់គុណធម៌ព្រិចលៀងកាយាលំក្នុងមាគីដែលនាំគ្រប់គ្នាជួបទុក្ខអង្គធ្វើល្អហាំងដូចមានមី
Mm-hmm.